រថយន្តតាកម៉ានគឺថាបុកបារោះពីអ្នកដឹកពុនគឺថាបណ្ដាលឲ្យប្រពន្ធគឺបានស្លាប់នឹងប្តីគឺបានរងរបួសបាទត្រាវបាទដល់គេថារថយន្តតូចតាមគ្រឿងគឺថាបានបើកបុកបាទបុកបុកស្រីម្នាក់នឹងប្តីរជីម៉ូតូលោកគ្នាគឺថាបណ្ដាលឲ្យតាមប្រពន្ធគឺត្រូវបានស្លាប់ដល់ពេលបញ្ជូនទៅដល់ទីពេទ្យហើយនឹងប្តីនឹងគឺថារងរបួសមុនបាទហើយករណីគឺថាចរាចរណ៍នេះគឺថាបានកើតឡើងនៅពីម៉ោងប្រហែល10នឹង5នាទីយប់បាទថ្ងៃទី28ខែសីហាឆ្នាំ2023នៅតាមដាផ្លូវជាតិអត់បើតាមបណ្ដាយផ្លូវនេះក្នុងក្រុងស្រុកត្រែងតែម្ដងគឺថានៅតាមជួរវត្តលេបាទចិត្តអធិការឋានក្រុងស្រុកត្រែងបាទក្នុងភូមិបាទស្ពានថ្មសង្កាត់ក្រុងស្រុកត្រែងបាទចា៎ហើយតាមមន្ត្រីនគរបាលចរាចរណ៍ផ្លូវគូនក៏បានឲ្យអ្នកព័ត៌មានយើងទាំងដែរថាត្រីរងគ្រោះបណ្ដាលឲ្យស្លាប់នឹងគឺថាមានឈ្មោះចម្រើនបាទចំនួនបាទថាពេលត្រីគឺអាយុ23ឆ្នាំនោះនៅក្នុងស្រុកកំណើតគឺថានៅក្នុងភូមិរកាកោងភូមិរកាកោងបាទស្រុកបុកកំពូលខេត្តកណ្ដាលហើយនឹងថាបរិវត្តជាប្តីឈ្មោះបាទគោះកំសួរបាទជាប្រុសអាយុ22ឆ្នាំគេថាមានស្រុកកំណើតនៅស្រុកនិមិត្តបាទខេត្តកំពង់ចាមហើយពេលថាបច្ចុប្បន្នពួកគាត់យ៉ាងពីរនាក់ហ្នឹងមកឆ្នាក់នៅបាទរស់ទីនៅខេត្តស្រុកត្រែងយើងបាទបាទហើយបើតាមការឲ្យដឹងពីសមត្ថប្រជាពលរដ្ឋដែលឃើញខែកាលនេះក៏លោកបានចាដឹងដែរថាឃើញមុនពេលកាត់ខែនេះគឺថាគឺបានជន់រងគ្រោះទាំងពីរនាក់គាត់បានបាទចេញពីហាងគូដុតបាននៅតាមជួរមាត់ទន្លេនេះដែរក៏តែពេលដែលគាត់ខົບដាក់ស្បឹងនេះគឺថាប្តីគាត់នឹងស្បឹងនេះគឺថាអ្នកដែលរួមទទួលជំនួយគឺបាទថាឲ្យប្រពន្ធនឹងគឺថាបាទដឹកដប់ប្តីមកហើយក៏ទៅចេញដំណើរពីហាងគូដុតនឹងមកដល់ចិត្តអធិការឋាននគរបាលក្រុងស្រុកត្រែងគឺត្រូវបានរជនតាកម៉ានេះគឺថាបាត់ក្នុងល្បឿនលឿនបានមកចំពីមុខតែម្ដងហ្នឹងគឺថាមុខមកតាមស្ដាំដៃរបស់ជនរងគ្រោះតែម្ដងគឺថាឲ្យជនរងគ្រោះហ្នឹងគេថាផ្លោងថាផ្លោងទៅដល់ជាក់ធ្លាក់ក្នុងកលាតែឲ្យរជនទុំតាថាទៅទីដានគឺថាបានបាក់កឡាប់កឡាប់ជាទី3ត្រឡប់បាទតែសំណាងដែរគឺថាมันបានធ្លាក់ចូលទលាទីគឺថាធ្វើឲ្យរជនហ្នឹងខូចផ្នែកនឹងជនរងគ្រោះហ្នឹងគឺថារបួសធ្ងន់បាទរបស់ខ្លួនគឺថាប្រពន្ធនឹងគឺថាមានឈាមត្រូវខ្លួនតែម្ដងហើយប្តីនឹងគឺថារលាត់ដៃរលាត់ជើងក៏ប៉ុន្តែមិនគ្រោះថ្នាក់ដល់ខ្លួនធ្ងន់ទេគឺថាអាចគឺថាក្រុមគ្រូពេទ្យនឹងគឺថាជួយគ្រូបានបាទចា៎ហើយគឺថាក្រោយកាត់ខែនឹងគឺថាយើងគឺថាមន្ត្រីនគរបាលបាទចារចរផ្លូវគួងគឺលោកបានចុះមកធ្វើការវាស់វែងដែរគឺថាពិនិត្យមើលនៅលើស្ថានភាពនឹងគឺថាបើតាមការវិនិច្ឆ័យពីសមត្ថកិច្ចគឺថារថយន្តនេះគឺថាបើក្នុងល្បឿនលឿនថាបានការប្រុងប្រយ័ត្នហើយគឺសង្ស័យថាមានចិត្តរវឹងជាផងបាទហើយគឺថារីកចំពោះតែបុកជនរងគ្រោះតែម្ដងចា៎បាទហើយជនរងគ្រោះដែលបានបាត់បង់ជីវិតនេះគឺត្រូវបានក្នុងក្រុមគ្រូពេទ្យដែរមិនថាអាប្រគល់ឲ្យក្រុមគ្រូសាទៅយកស្បុននៅតាមនៅក្នុងកំណើតបាទចា៎តកតងទៅនឹងជនបង្កវិញលោកលឹមសម្រាប់ជនបង្កដែលបើកបើកនៅរថយន្តតាកូម៉ាហ្នឹងថាតូចតាហ្នឹងថាតើគាត់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនឬក៏រត់គេចខ្លួនបាត់ហើយចា៎បាទទំនិញជូនដែរក្រោយពីរថយន្តណាត់បុកជនរងគ្រោះបានដាល់ឲ្យស្លាប់នោះឃើញថាជនមង្កនោះមិនបានទទួលខុសត្រូវទេក្រោយពីត្រឡប់រថយន្តហើយនោះពួកគាត់នឹងធ្វើបានបាទគិតចេញពីរថយន្តបាទនាំញើរត់ចេញបាត់ពីខ្លួនបាត់តែម្ដងបាទហើយពេលបច្ចុប្បន្ននេះឃើញថាសមត្ថកិច្ចកំពុងតែធ្វើការស្រាវជ្រាវដែរហើយក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ដែលកន្លងមកគេឃើញថាមានការបាទបុកហើយនឹងជិះរត់គេចខ្លួនបាទហើយក្នុងនេះគឺថាប្រជាពលរដ្ឋក៏ដូចជាជនរងគ្រោះដែរគាត់ទំនុំពោឲ្យសមត្ថកិច្ចនេះគឺតាមរកបាត់ជនបង្កដើម្បីមកដោះស្រាយទៅតាមតែច្បាប់ទោះប្រឡងមកគឺថាបុកហើយគឺថាបាត់ស្ងាត់បុកស្ងាត់មិនដឹងថាសមត្ថកិច្ចរកឃើញឬមិនឃើញទេប
បាទហើយចឹងប្រជាពលរដ្ឋក៏ដូចជាជនរងគ្រោះបានសំណពរដល់បាទសមាជិកដែរថាជួយរកជនបង្កដើម្បីមកធ្វើការដោះស្រាយទៅតាមច្បាប់បាទ